នីតិកាលបសាព័រមានវ៉ាសិនតានពុះចុបសាយនៅខែទី10សីហានេះបានដឹងថាប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមីរ ហ្សេឡែនស្គីសម្រេចបញ្ជូនទ័ពផែនទីចូលទៅខែគូក្នុងទឹកដីនៃប្រទេសរុស្ស៊ីដើម្បីជួយអន្តរាគមន៍ទ័ពរបស់អ៊ុយក្រែនដែលកំពុងវាយយកភូមិជាច្រើនពីដៃរបស់កងទ័ពរុស្ស៊ីក្នុងស្ថានភាពបែបនេះរុស្ស៊ីថាក្នុងភាពច្រឡំកាំងនឹកស្មានមិនដល់ថាអ៊ុយក្រែនមានសមត្ថភាពបំបែកព្រំដែនរបស់រុស្ស៊ីហើយវាលុកចូលខាងក្នុងនៃទឹកដីរុស្ស៊ីក្នុងខែគូឌីភីអេសាននៃប្រទេសអ៊ុយក្រែនបើតាមវិទ្យាសាស្ត្រសិក្សាសិទ្ធិមដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកកងទ័ពអ៊ុយក្រែនវាលុកចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីបានជាង15គីឡូម៉ែត្រគេចាប់យកគុំរបស់រុស្ស៊ីបានជ្រើនភូមិទៀតផងរត់ដល់ចាប់បានទ័ពរបស់រុស្ស៊ីរាប់សិបនាក់ទៀតផងក្នុងស្ថានភាពនេះប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមីរ ហ្សេឡែនស្គីបានកប់ប្រជុំក្រុមប្រឹក្សាសន្តិសុខរបស់លោកការពារវិទ្យាថ្ងៃសប្តាហ៍9សីហាកងទ័ពរុស្ស៊ីពិនិត្យមើលស្ថានភាពចំក្រោយនៅខេត្តគូកនេះដែលទីបំផុតបែរជាកងទ័ពអ៊ុយក្រែនវាយចូលថយរឹបអស់បានភូមិរបស់រុស្ស៊ីទៅវិញនោះក្រីរាការរបស់សារព័ត៌មាន The Washington Post ចុះផ្សាយថាក្រោយពីកិច្ចប្រជុំនោះលោកពូទីនបានបញ្ជាឲ្យលើកទ័ពបាទូជាតបបំរុងក៏ដោយដើម្បីរំដោះទឹកដីពីអ៊ុយក្រែនមកវិញដើម្បីរញច្រានទ័ពរបស់អ៊ុយក្រែនត្រឡប់ចូលប្រទេសអ៊ុយក្រែនវិញរុស្ស៊ីបានដឹងថាទំហំដីដែលអ៊ុយក្រែនអាចវាយកាន់កាប់បានមិនដល់100គីឡូម៉ែត្រក្រឡាប់នោះទីដែលអ្នកវិភាគរបស់រុស្ស៊ីអះអាងថាវាអាចលើសពី100គីឡូម៉ែត្រក្រឡាប់តែជាមួយគ្នានេះក្រសួងការពាររុស្ស៊ីមិនបានបញ្ជាក់ថាទំហំដីត្រឹមណាដែលអ៊ុយក្រែនវាយយកបានពិតប្រាកដនោះទីតែរុស្ស៊ីបែរជានិយាយថាកងទ័ពអ៊ុយក្រែនបានបាត់បង់នៅលើសមរភូមិក្នុងខែគូខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីនេះគឺមិនតិចជាង600អ្នកនោះទីតែអគ្គសេនាធិការរបស់កងទ័ពរុស្ស៊ីអាដាមសេណៃជេរេស៊ីម៉ៅបានអើលោកពូទីនដឹងថាទ័ពរបស់អ៊ុយក្រែនចូលទៅវាយប្រយុទ្ធនៅក្នុងទឹកដីរបស់រុស្ស៊ីក្នុងខេត្តគូកនោះគឺមានប្រមាណជាជាង1000អ្នកតែលោកទទួលស្គាល់ថាពិតជាមានភូមិមួយចំនួនរបស់រុស្ស៊ីខ្លាក់ក្នុងដៃរបស់កងទ័ពអ៊ុយក្រែនហើយអ៊ុយក្រែនដែលបាត់បង់ទ័ពយ៉ាងច្រើននេះគឺលោកអាដាមសេណៃជេរេស៊ីម៉ៅអានថាដោយសារតែកងទ័ពរបស់រុស្ស៊ីវាខ្ទប់ផងដែរតែចូលមកដល់សង្គ្រាមរបស់អ៊ុយក្រែនវាចូលទឹកដីរបស់រុស្ស៊ីចូលដល់ខែទី5នេះអ៊ុយក្រែននៅតែអានថាសមត្ថភាពរបស់កងទ័ពរបស់ខ្លួនគឺរឹងមាំតែអ៊ុយក្រែនមិនបានបញ្ជាក់ថាទ័ពរបស់អ៊ុយក្រែនបាត់បង់ដោយការអាងរបស់អគ្គមេបញ្ជាការកងទ័ពរុស្ស៊ីដែលថាបាត់បង់ដល់ទៅ600នាក់នោះទីនៅពេលនេះអ៊ុយក្រែនអានថាទីក្រុងស៊ូហាធ្លាក់នៅក្នុងដៃរបស់កងទ័ពអ៊ុយក្រែនហើយប៉ុន្តែរុស្ស៊ីច្រានចោលការអានរបស់អ៊ុយក្រែនប្រសិទ្ធចាត់ទុកថាវាជាការបំផោនសភាពការរបស់អ៊ុយក្រែនហើយអ៊ុតអានដើម្បីប្រាប់ពួកប្រជាប្រទេសថាខ្លួនគេមានសមត្ថភាពក្នុងការវាយចូលខាងក្នុងនៃទឹកដីរុស្ស៊ីការពីខែប្រាក្នុងសប្តាហ៍នេះអ៊ុយក្រែនអ៊ុតអានថាគេបានបាញ់ទម្លាក់អធិភិកចៈយុទ្ធរបស់រុស្ស៊ីមួយគ្រឿងនៅក្នុងខេត្តគូកនេះហើយបាញ់ចំគោលដៅជាច្រើននៃទីតាំងរដ្ឋានរបស់រុស្ស៊ីទៀតផងដើម្បីទប់ស្កាត់ការដែលរុស្ស៊ីបញ្ជូនយន្តហោះទៅបាំងធ្វើអន្តរាគមន៍នៅតំបន់គូកដែលធ្លាក់ក្នុងសង្គ្រាមមកដល់ថ្ងៃទី5នេះអ៊ុយក្រែនមិនបានបញ្ជាក់ថាខ្លួនគេបានបញ្ជូនរថក្រោះរថពេទ្យដែកចំនួនប្រមាណគ្រឿងដើម្បីអន្តរាគមន៍កងទ័ពថ្មីជួយរបស់ខ្លួនចូលទៅខែគូកនៃប្រទេសរុស្ស៊ីនោះទីតែរុស្ស៊ីអះអាងថារថក្រោះរបស់អ៊ុយក្រែនអាចមានដល់ទៅជាង10គ្រឿងរថពេទ្យដែកក៏ជាង20គ្រឿងផងដែរហើយចុងក្រោយនេះរុស្ស៊ីអះអាងថាអ៊ុយក្រែនបានបន្ថែមរថពេទ្យដែកជាង10គ្រឿងថែមទៀតតែក្រៅបានកងទ័ពរបស់រុស្ស៊ីបាញ់កំទេចអស់
ីច្រើនគឺតែការដំណឹងមកថាអ៊ុយក្រែនបានបន្ថែមកងទ័ពនិងរុស្ស៊ីដៃរបស់ខ្លួនថែមទៀតដើម្បីចាប់យកឲ្យបានទីតាំងជាច្រើនទៀតរបស់កងទ័ពរុស្ស៊ីក្នុងខេត្តគុកនេះជាពិសេសគឺអ៊ុយក្រែនកំពុងតែឡាំពាត់ដើម្បីចាប់យករោងចក្រធម្មពលនុយក្លេអ៊ែររបស់រុស្ស៊ីនៅក្នុងខេត្តគុកនេះដែលអ៊ុយក្រែនទំនងនឹងចាប់យកឲ្យបានដើម្បីបង្ហាញថាអ៊ុយក្រែនមានសមត្ថភាពខ្លាំងក្នុងការចាប់យកគោលដៅសំខាន់នៃខណ្ឌរបស់រុស្ស៊ីបើទោះជានៅក្នុងទឹកដីរបស់រុស្ស៊ីក៏ដោយអ្នកជំនាញផ្នែកយោធារបស់ពួកប្រចាំប្រទេសមើលឃើញថាការដែលអ៊ុយក្រែនសម្រេចលើកទ័ពបំបែកព្រំដែនរបស់រុស្ស៊ីវាចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនៅក្នុងខេត្តគុកនេះគឺអ៊ុយក្រែនទំនងបង្វែរស្ថានភាពសង្គ្រាមឲ្យរុស្ស៊ីចាប់អារម្មណ៍ខ្លាំងមកទទួលនឹងកងទ័ពអ៊ុយក្រែននៅខេត្តគុកនេះនៅក្នុងដែនរុស្ស៊ីកំពុងតែសម្រុកខ្លាំងនៅក្នុងសមរភូមិខេត្តដូញ៉ាភៀកខាងកែបប្រទេសដែនរុស្ស៊ីកំពុងតែមានប្រៀបជាងកងទ័ពអ៊ុយក្រែនក្រុមអ្នកសិក្សាសង្គ្រាមនៃវិទ្យាសាស្ត្រសិក្សាសង្គ្រាមសហរដ្ឋអាមេរិកនៅទីក្រុងវ៉ាស៊ីនតោនឲ្យដឹងថាទ័ពរបស់អ៊ុយក្រែនដែលវាយចូលទៅក្នុងខេត្តគុកនៃប្រទេសរុស្ស៊ីសព្វថ្ងៃជាទ័ពកម្លាំងពិសេសហើយទ័ពទាំងនេះអាចនឹងក្រាញ់នៅនៀលយូរថ្ងៃបើទោះជាមានការវាយលុកដល់កងទ័ពរុស្ស៊ីក៏ដោយនោះឥឡូវនេះបើតាមដំណឹងមកថាអ៊ុយក្រែនកំពុងតែស្នើអន្តរាគមន៍ដោយយន្តហោះ F-16 ធ្វើយ៉ាងណាឲ្យជួយអន្តរាគមន៍គ្រប់គ្រងកងទ័ពអ៊ុយក្រែនដែលកំពុងប្រយុទ្ធនៅក្នុងខេត្តគុកប្រទេសរុស្ស៊ីអ៊ុយក្រែនមានផែនការចង់ពង្រឹងកងទ័ពរបស់ខ្លួនឲ្យវាយកបានទីតាំងដែលស្ថិតនៅក្នុងខេត្តគុកប្រទេសរុស្ស៊ីនេះបន្តមកដល់ពេលនេះយន្តហោះចម្បាំង F-16 ចំនួនរបស់ពួក NATO ដែលអ៊ុយក្រែនទទួលបានត្រឹមតែ6គ្រឿងកាលពីថ្ងៃទី31កក្កដានេះកំពុងតែបើកប្រណ័តការនៅលើលំហអាកាសរបស់ខ្លួនហើយមីស៊ីលបំពាក់ឲ្យ F-16 នោះគឺវាអាចបាញ់រយៈចម្ងាយឆ្ងាយបើវាហោះគៀកបន្តិចនឹងព្រំដែនរបស់អ៊ុយក្រែនគឺវាអាចបាញ់ចូលខាងក្នុងជ្រុងទីតាំងរបស់កងទ័ពរុស្ស៊ីផងដែរយន្តហោះចម្បាំង F-16របស់ពួកប្រចាំប្រទេសដែលផ្ដល់ទៅឲ្យអ៊ុយក្រែននេះអ៊ុយក្រែនបានទទួលភ្លើងខៀវរួចទៅហើយពីម្ចាស់យន្តហោះនេះគឺប្រទេសហូឡង់និងប្រទេសដាណឺម៉ាកដែលបានសិតឲ្យអ៊ុយក្រែនបាត់ការវាយប្រហារសូម្បីតែចូលខាងក្នុងនៃទឹកដីរុស្ស៊ីក៏អាចបានផងដែរ F-16វាបំពាក់ដោយគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយបានគិតផងវាអាចបំពាក់គ្រាប់មីស៊ីលបាន6គ្រាប់នៅពេលដែលវាហោះហើរម្ដងម្ដងនោះជាមួយគ្រីតនេះទីប្រឹក្សាប្រធានាធិបតីអ៊ុយក្រែនមៃខៃឡូពូតដូឌីយ៉ាកបានដឹងថាកាលដែរកងទ័ពអ៊ុយក្រែនបើកប្រណ័តការចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីក៏អាចបញ្ចាក់ពីសមត្ថភាពរបស់កងទ័ពអ៊ុយក្រែនខ្លាំងហើយបង្ខំឲ្យរុស្ស៊ីមកកាន់ទឹកចរចាកំថាបានព្រោះពីនេះអ៊ុយក្រែនចង់បិទបញ្ចប់សង្គ្រាមតែលោកបញ្ជាក់ថាអ៊ុយក្រែនមិនត្រូវបិទបញ្ចប់សង្គ្រាមជាមួយនឹងការដែរឲ្យអ្នកឈ្លានពានបន្តកាន់កាប់លើទឹកដីអ៊ុយក្រែនបាននោះទេជាមួយគ្រីតនេះអ្នកវិភាគរបស់ប្រទេសរុស្ស៊ីកំពុងតែប្រមាថមើលថាតើសហរដ្ឋអាមេរិកមានជាប់ពាក់ព័ន្ធផ្ទាល់ចំពោះកងទ័ពអ៊ុយក្រែនដែលលើកទ័ពចូលលុកលុយខាងក្នុងនៃប្រទេសរុស្ស៊ីដែររីទីក្រុមអ្នកជំនាញនិងអ្នកវិភាគមើលឃើញថាអ៊ុយក្រែនទំនងពិបាកក្នុងការកាន់កាប់ទីតាំងនៅក្នុងខេត្តគូបាទូជីអ៊ុយក្រែនវាយកបានក្រៅនោះតែគេថាអ៊ុយក្រែនត្រូវការកាន់កាប់វាយកទីតាំងនៅក្នុងខេត្តគូនៃប្រទេសរុស្ស៊ីនេះដើម្បីបង្ហាញពួកប្រចាំប្រទេសថាអ៊ុយក្រែនមានសមត្ថភាពក្នុងការវាយចូលទឹកដីរបស់រុស្ស៊ីហើយថាអ៊ុយក្រែនពិតជាអាចធ្វើដូចនេះទៅលើរុស្ស៊ីបានផងដែរគឺមិនចាំបាច់ដែររុស្ស៊ីឈ្លានពានអ៊ុយក្រែននោះទេអ៊ុយក្រែនក៏អាចលុកលុយប្រទេសរុស្ស៊ីបានផងដែរដូច្នេះតលយៈភាពនៃសង្គ្រាមត្រូវតែមានរវាងរុស្ស៊ីនិងអ៊ុយក្រែនចាប់ពីពេលនេះតទៅសេចក្តីរាយការណ៍ចុងក្រោយបានដឹងថាកងទ័ពរបស់រុស្ស៊ីមានតែជាង20នាក់ប៉ុណ្ណោះដែលកំពុងការពារទីតាំងនៅក្នុងទីក្រុងស៊ុនហាក្នុងខេត្តគូដែលនៅទីនោះគឺ
ជារួមចាក់ធម្មពលនុយក្លេអ៊ែររបស់រុស្ស៊ីដល់ធម្មផកក្រុមអ្នកនាំពាក្យរបស់សេតាវីមានរបស់មន្ទីរប៉ាន់តាហ្គោនបានចេញធ្វើសន្និសីទសាព័ត៌មានដែលមានការផ្ញើផ្ញើផងដែរអំពីសមត្ថភាពរបស់កងទ័ពអ៊ុយក្រែនមានលទ្ធភាពវាបំបែកព្រំដែនរបស់រុស្ស៊ីហើយចូលខាងក្នុងទឹកដីរបស់រុស្ស៊ីអ្នកនាំពាក្យរបស់មន្ទីរប៉ាន់តាហ្គោននិងអ្នកនាំពាក្យសេតាវីមានបានអះអាងថាអ៊ុយក្រែនមានសិទ្ធិក្នុងការវាយការពារខ្លួនបើទោះនៅទីណានៃទឹកដីរបស់រុស្ស៊ីក៏ដោយនោះប្រពៃណីអ៊ុយក្រែនគឺជាជនរងគ្រោះនៃសង្គ្រាមឈ្លានពានរបស់រុស្ស៊ី។